ពូបានបូជាហើយថានៅចំពោះសាក់សីទាំងអស់នេះបើថ្ងៃណាមួយខេត្តណាមួយពូឆ្លងមិនផុតសូមឲ្យញើសនឹងឈាមតែពូស្រោចនឹងដាស់ក្មួយឲ្យឲ្យភ្ញាក់ថាយើងមានប្រទេសដែលត្រូវសងគុណឆ្វេងស្ដាំនឹងរំជួយដីលិចទឹកព្យុះឯប្រទេសខ្មែរអត់មានអីសោះហើយជពាក់គុណការរស់នៅលើទឹកដីនេះណាទឹកដីអង្គរទឹកដីកម្ពុជានេះអត់ដែលធ្វើបាបយើងទេ ក្មួយកុំធ្វើបាបខ្លួនឯងឲ្យប្រទេសរបស់ពួកយើងមិនមានអ្នកតស្នងអញ្ចឹងប្រទេសនេះត្រូវសងគុណកាលណាញើសនឹងឈាមក្មួយស្រោចលើលើទឹកដីនេះទឹកដីនេះនឹងរីកចម្រើនក្រោមការខំប្រឹងប្រែងរបស់ក្មួយបាទជាដំបូងខ្ញុំទទួលបាននៅសក្តីរីករាយបែបជាមនោសញ្ចេតនានៅក្នុងបងប្អូនជនជាតិខ្មែរយើងដោយសាររូបភាពបែបនេះកម្រនឹងជួបអញ្ចឹងនិយាយពីបេះដូងនេះគឺថាទទួលបាននៅការមួយដែលថា រីករាយខ្លាំងដោយសារទឹកដីខេត្តសៀមរាបនេះជាទឹកដីនៃដូនតារបស់យើងទៅផងអឺជាដំបូងខ្ញុំសូមគោរពចំពោះសម្ដេចសង្ឃដែលមានវត្តមាននៅទីនេះក្នុងការតម្រង់ផ្លូវពួកយើងដើម្បីឲ្យផ្លូវជីវិតរបស់ពួកយើងដើរទៅកាន់វិថីសុខសាន្តនៅក្នុងនាមជាជីវិតបែបជាយ៉ាងនេះរយៈពេល4ខែដែលខ្ញុំនៅឆ្ងាយផ្ទះជាមួយនឹងឡានពណ៌ទឹកក្រូចត្រូវសម្រាកនៅក្នុងនឹងជាមួយសភៅ2000ក្បាលរស់នៅក្នុងនឹងជួបឧបសគ្គតាមផ្លូវយ៉ាងម៉េចខ្ញុំមិនបានគិតថាវាជាឧបសគ្គទេក៏ប៉ុន្តែឧបសគ្គធំរបស់ខ្ញុំគឺពលរដ្ឋនៃជនជាតិរបស់ពួកយើងមិនអានសៀវភៅនេះគឺត្រូវការបដូរផ្ដាច់ក្នុងការកោះឲ្យឡើងធ្វើម៉ាស៊ីនធ្វើធ្វើម៉ាស៊ីនមានន័យថាម៉ាស៊ីនហ្នឹងវាដោះស្នឹមយូរហើយការអាននៅទីសាធារណៈហាក់បីដូចជាគេអត់ឲ្យតម្លៃឬក៏ខ្មាស់គេប៉ុន្តែនៅពេលនេះមើលមានមនុស្សជាង400នាក់នៅទីនេះដើម្បីធ្វើរឿងហ្នឹងយើងមិនមែនតែឯងទេគឺយើងមានគ្នា ឡូឡូ ហើយមួយទៀតពួកយើងនៅក្នុងទឹកដីនេះយើងមានរឿងដូចគ្នាគឺយើងមានជីវិតហើយជីវិតនេះយើងត្រូវមានទឹកដីរស់នៅគឺជាទឹកដីសវណ្ណភូមិរបស់ពួកយើងតើអស់លោកបងប្អូនប្រុងនឹងប្រើកម្លាំងចិញ្ចឹមជីវិតឬក៏ប្រើគំនិតចិញ្ចឹមជីវិតបើអស់លោកបងប្អូនប្រើកម្លាំងចិញ្ចឹមជីវិតពេលអស់កម្លាំងប្រទេសជាតិរបស់យើងអ្នកណាអ្នករើអ្នកណាអ្នកតស្នងទៅមុខទៀតអញ្ចឹងមានជីវិតមានជីវិតពួកយើងមានឈាមខ្មែរដូចគ្នាយើងត្រូវប្រើប្រាស់គំនិតយកមកចិញ្ចឹមជីវិតដើម្បីជួយប្រទេសរបស់ពួកយើងបើពួកយើងប្រើតែកម្លាំងបាយអត់ប្រើគំនិតពួកយើងនឹងធ្វើឲ្យប្រទេសរបស់ពួកយើងនឹងជួបឧបសគ្គព្រោះគំនិតត្រូវការវិវត្តរហូតអ្នកទាំងអស់គ្នាបើមើលតាមដូនតារបស់យើងគឺជាអ្នកមានគំនិតជ្រៅណាស់អស់លោកបងប្អូនបានឃើញការកសាងប្រាសាទល្បីល្បីប្រាសាទដែលមានការឆ្ងល់ជាច្រើនចំពោះបរទេសដូនតារបស់យើងសម័យដូនតាយើងនៅឈើច្រើនណាស់តែគ្មានឈើមួយដើមណាដែលដូនតាយើងយកមកធ្វើប្រាសាទទេគឺយកថ្មដើម្បីបន្សល់ឲ្យយើងថាគំនិតនេះអស្ចារ្យបើយកឈើមកតាម20 30ឆ្នាំទៅបាត់ដូនតាយើងអត់មានដៃធ្វើគ្រឹះទេក៏ប៉ុន្តែដូនតាយើងចេះយកទឹកនិងខ្សាច់មកធ្វើគ្រឹះលើសពីនឹងទៅទៀតដូនតាយើងសិក្សាអំពីដំណើររបស់គោចរសូរិយាដើម្បីត្រួតគ្នាឲ្យយើងឃើញភាពអស្ចារ្យនៃគំនិតទៀតអញ្ចឹងបានជាដូនតារបស់ពួកយើងបានបន្សល់នៅតម្រុយគំនិតតើអស់លោកបងប្អូនគិតថាគំនិតកើតចេញពីការបួងសួងបែបបន់ទេអត់ទេជាការពិតគឺត្រូវបានរកនៅក្នុងសៀវភៅជជែកជាមួយអ្នកមានបទពិសោធន៍ពិភាក្សាជាមួយអ្នកមានចំណេះជំនាញដើម្បីឲ្យជីវិតរបស់យើងប្រសើរអស់លោកបងប្អូននៅបច្ចុប្បន្ននេះប្រជាជនរបស់ពួកយើងចូលចិត្តសាកថ្មជីវិតតែគំនិតរបស់គេគេអត់បានសាកទេទំនេរទំនេរទាញម៉ូតូទាញឡានទៅសាកថ្មជីវិតអស់ហើយគេចាស់ទុំគេទៅសាកចុះមកអីទេថ្មគេចង់ខូចចុះយុវវ័យនៅក្រោយខ្នងពូនៅចំពោះមុខពូប្រឹងសាកអីដែរក្មួយប្រឹងសាកគំនិតក្មួយវ័យក្រោម25គឺសកម្មធ្វើម៉េចឲ្យគំនិតយើងវាថ្លាមុតមានចំណេះដឹងប្រមូលអឺចំណេះតាមសិភៅទាំងអស់ហ្នឹងមកសិក្សាអនុវត្តឲ្យច្រាវជ្រាវឲ្យហ៊ានធ្វើវាពួកពួកក្មួយជឿអ្នកស្នងបន្តទៅទៀតអញ្ចឹងមកពូនឹកឃើញថាសភៅ2000ក្បាលបើទុកនៅលើកំពូលភ្នំគិរីរម្យវានឹងមានតម្លៃទេអញ្ចឹងពូក៏បថុយដឹកយកឆ្នាំ2025ដឹកឡានមួយពណ៌តក្រូចដែលឈ្មោះថាមយូរាពណ៌តក្រូចបើកទូទាំងប្រទេសមួយឆ្នាំពេញអត់ទៅណាទេខេត្តធំនៅមួយខែខេត្តតូចនៅ10ថ្ងៃខេត្តកណ្ដាលនៅ2អាទិត្យតែខេត្តសៀមរាបពូជាប់ចិត្តគឺពូនៅមួយខែដោយសារតែពូមកទីនេះពូទទួលបានការសហការជាពិសេសថ្ងៃនេះមានវត្តមានព្រះអង្គតម្រង់ផ្លូវពួកយើងទៀតទាំងអាជ្ញាធរទាំងប្រជាជនគាត់សាទរចំពោះរឿងនេះអញ្ចឹងអស់លោកបងប្អូនគិតមើលថាពីមុន50ឆ្នាំមុនធ្វើអញ្ចឹងអត់បានទេពួកអាវខ្មៅគេមិនអោយយើងកាន់សភៅទេកុំថាឡើយអានមិនអោយយើងកាន់សភៅទេមិនអញ្ចឹងបង្ហាញចំណេះដឹងតិចតួចគេយកទៅកសាងបាត់តែឥឡូវនេះវាគ្រោះថ្នាក់ទៅទៀតប្រសិនបើមានសភៅអស់លោកអត់អានបើថាសម័យមុនវាអត់មានសភៅទៅចោះថាអត់អានមានលេសបរបោដើម្បីចិញ្ចឹមជីវិតចុះសភៅពេញតុកពេញបណ្ណាល័យបណ្ណាល័យបើកបែរជាបិទទ្វារ ហាងកាហ្វេណាមានដាក់សភៅក្មួយមិនទៅក្មួយទៅហាងកាហ្វេណា free wifi បាញ់ហ្គេមតើពួកយើងចង់ជួយប្រទេសជាតិយ៉ាងម៉េចដល់ហើយបានជាពូនិយាយភាសាត្រង់ថាបើសិនជាក្មួយមិនមានគំនិតប្រទេសរបស់ពួកយើងកើតភាពងឹតខ្ពស់ពួកក្មួយត្រូវដាក់គំនិតចូលទៅក្នុងជីវិតហ្នឹងដើម្បីឲ្យជីវិតរបស់យើងចេះដោះស្រាយបញ្ហាដែលកើតពេលដែលបញ្ហាមកដល់មនុស្សដែលដែលមិនមានគំនិតណាតល់គំនិតហ្មងដល់ពេលតល់គំនិតធ្ងោដាក់ព្រំលិខិតមិនក៏ជីវិតខ្ញុំវេទនាយ៉ាងហ្នឹងអើបើមិនប្រឹងមើលសភៅផងចាំតែមានរឿងធ្ងោចាំតែមានរឿងធ្ងោរឿងអីឲ្យតោះចេញចឹងពូអាន400ក្បាលណាពូជាអ្នកដែលនិយាយនេះពូមិនបើពូមិនបានអានពូមិនសមនឹងកាន់ក្បាលមេក្រូនឹងផងតែពូអ្នកអានមែនបានពូនឹកឃើញថាការអានសភៅនេះវាសំខាន់សម្រាប់ខ្លួនឯងហើយនឹងប្រទេសជាតិដែលត្រូវការក្មួយតចំនួននឹងក្មួយទៅតែ20ឬក៏15 17ទេចឹងបានជាក្មួយមានខួរក្បាលមួយយ៉ាងដើម្បីស្រូបទាញនៅចំណេះដឹងទាំងឡាយ2000ក្បាលពូខ្លាចក្មួយថា3 4ក្បាលអត់មានអីអានដាក់ឡើង2000ក្បាលដឹក1ម៉ោងបើកបានតែ30នាទីទេ ពេលខ្លះឆ្លងស្ពានត្រូវដាក់អវ៉ាន់ចោលពាក់កណ្ដាលដើម្បីឆ្លងស្ពានឲ្យផុតទៅកើបអវ៉ាន់ពាក់កណ្ដាលហ្នឹងទៀតធ្វើបដាជូតញើសបដាមានតែ5 6នាក់មួយខេត្តដែលអានបរិសុទ្ធក៏ពូមានសង្ឃឹមដែរនៅត្បូងឃ្មុំពូជួបក្មេងស្រីម្នាក់គាត់ថាពូអើយអរគុណហើយម្ដាយឪពុកគាត់អ្នកអនាម័យគ្មានលុយទិញសភៅទេបានពូដឹកសភៅឲ្យគាត់អានគាត់និយាយយ៉ាងយ៉ាងចេញពីបេះដូងតែម្នាក់នឹងគាត់រោមព្រឺធ្វើការទៀត ចឹងបើសិនជាក្មួយអាន20នាទីជួយក្មួយអត់បានទេតែបើ20នាទីនៅទីនេះវាតាមក្មួយដល់បន្ទប់គេងក្មួយក្មួយនៅតែបន្តអាននឹងជួយក្មួយឯងនឹងជួយប្រទេសជាតិក្មួយឯងនេះគឺសំខាន់ណាសំខាន់មែនទែនយើងមិនដឹងថាឃ្លាល្អនៅក្នុងទំព័រសភៅណាមួយវាអាចដោះស្រាយបញ្ហាជីវិតរបស់ក្មួយបានអញ្ចឹងពូនៅសល់15ខែទៀតដើម្បីបើកឡាននេះឆ្ពោះទៅហើយខេត្តដែលពូនៅសល់សិតតែខេត្តខ្ពស់ខ្ពស់ខេត្តតំបន់ភូមិភាគឦសានត្រូវឆ្លងភ្នំនិងឆ្លងភ្លៀង ប៉ុន្តែក្តីសង្ឃឹមរបស់ពូគឺខ្លាំងណាស់ពូគិតថាឲ្យតែរយៈពេល3ឆ្នាំពូរុញច្រានអាយុវជនអាយុក្រោម30ខំប្រឹងអានសភៅយូរយូរទៅប្រទេសខ្មែររបស់ពួកយើងនឹងមានក្លឹមម្ដងទៀតប្រទេសខ្មែរយើងកំពុងនៅលើផ្លូវត្រូវហើយសន្តិភាពមានទុកសភៅធ្វើជាអាវុធកំចាត់ភាពល្ងងខ្លៅសន្តិភាពមានទុកបណ្ណាល័យធ្វើបន្ទាយវឹកហាត់ស្មារតីដើម្បីឲ្យក្មួយនឹងមានកម្លាំងក្នុងការប្រឈមនឹងការចិញ្ចឹមជីវិតបើក្មួយប្រើសំណាងបួងសួងបន់ដើម្បីឲ្យជីវិតស្ថិតល្អពូមិនហ៊ានធានាថាវាល្អទេ ត្រូវខំស្វែងរកឃ្លាល្អចំណេះដឹងល្អអ្នកតសេល្អនៅក្នុងសភៅធ្វើបែបហ្នឹងយូរទៅ5ឆ្នាំក្រោយក្មួយនឹងមានជីវិតដែលថ្លៃថ្លាប្រទេសជាតិរបស់ក្មួយនឹងក្លាយជាទីមនោរម្យក្នុងការរស់នៅពូបានបូជាឲ្យថានៅចំពោះសាក់សីទាំងអស់នេះបើថ្ងៃណាមួយខេត្តណាមួយពូឆ្លងមិនផុតសូមឲ្យញើសនឹងឈាមតែពូស្រោចហ្នឹងដាស់ក្មួយឲ្យឲ្យភ្ញាក់ថាយើងមានប្រទេសដែលត្រូវសងគុណឆ្វេងស្ដាំនឹងរំជួយដីលិចទឹកព្យុះឯប្រទេសខ្មែរអត់មានអីសោះ ហើយជពាក់គុណការរស់នៅលើទឹកដីនេះណាទឹកដីអង្គរទឹកដីកម្ពុជានេះអត់ដែលធ្វើបាបយើងទេក្មួយកុំធ្វើបាបខ្លួនឯងឲ្យប្រទេសរបស់ពួកយើងមិនមានអ្នកតស្នងអញ្ចឹងប្រទេសនេះត្រូវសងគុណកាលណាញើសនឹងឈាមក្មួយស្រោចលើលើទឹកដីនេះទឹកដីនេះនឹងរីកចម្រើនក្រោមការខំប្រឹងប្រែងរបស់ក្មួយអត់មានអ្នកណាជួយក្មួយបានក្រៅពីក្មួយតាំងចិត្តថាក្មួយត្រូវជួយខ្លួនឯងដើម្បីបំរុងធនធានផ្នែកចំណេះដឹងជួយសង្គម ពូប្រើពេលរយៈពេល4 5ឆ្នាំ5ឆ្នាំតាំងពី22រហូតដល់27ពូខំអានសភៅពូព្រោះគាត់ថាបើអាត្មាអញនេះល្ងងខ្លៅនាំដល់ប្រទេសជាតិខ្លួនឯងហ្នឹងវាល្ងិតដែរហើយដល់ពេលល្ងិតរឿងដែលចូលក្នុងជីវិតដោះអត់ចេញចាប់ផ្ដើមជ្រើសរើសយកផ្លូវបួងសួងសុំឲ្យសុកវាសុកមិនបានបើក្មួយល្ងិតបាត់ហើយហ្នឹងសុកអត់ចេញចឹងទាំងអស់គ្នាហើយពីថ្ងៃនេះទៅសូមឲ្យការដែលសំណូមពូថាមួយថ្ងៃសាកថ្មកំណត់ឲ្យបាន20នាទី ហើយធ្វើបែបហ្នឹងជួយក្មួយទេហើយចាំពេលមានលំនឹងជីវិតហើយចាំដើរសាក់ថ្មជីវិតដើរសាក់ថ្មជីវិតចាំ6ជាងទៅក៏មិនអីដែរណាចាំ6ជាងឬក៏5ជាងទៅតែអ្វីក្រោម25សកម្មក្នុងការសាក់ថ្មកំណត់ពីព្រោះក្រែងត្រូវការជីវិតមួយដែលល្អអញ្ចឹងអ្នកទាំងអស់គ្នាត្រូវការកំណត់ទៅចិញ្ចឹមជីវិតហ្នឹងពេលដែលកំណត់យើងថ្លាមុតប្រទេសជាតិរបស់យើងមានក្លឹមរឹងមាំផ្នែកការគិតមិនសូវឆ្លោះគ្នាភាសាដឹងលើដឹងក្រោមចេះយោគយល់មនុស្សមានចំណេះដឹងណាតែប្រឹងឈ្នានេះគ្នាក្មួយ គឺចំណេះដឹងវាជាទីពឹងមួយយ៉ាងហើយថ្ងៃនេះពូមានកិត្តិយសក្នុងការសាទរពីប្រជាពលរដ្ឋសៀមរាបរយៈពេលតែ12ថ្ងៃនេះអ្នកអាននឹង1700នាក់ទាំងថ្ងៃហ្នឹងណាហើយអ្នកសម្ដែង400 400ជាងដែរមកហ្នឹងមកសម្ដែងគ្រប់ត្រូលក៏ប៉ុន្តែពូត្រូវការទាំងអស់ពីព្រោះរូបភាពនេះបើយកទៅផុសនៅក្នុងឆ្នាំ2030វាមានតម្លៃមែនទែនមនុស្សម្នានាំគ្នាអានសភៅនៅទីសាធារណៈដើម្បីលុបបំបត្តិរូបភាពអាក្រក់អាក្រក់ក្នុង Facebook ឲ្យធ្លាក់ចុះអាអូសសាមរ៉ៃអាលើកកំប៉ុងស្រាមេតាទៅឲ្យឆ្ងាយបន្តិចក្រោមរូបភាពចលនារបស់ពួកយើងផុសសៀវភៅនាំគ្នាអានធ្វើអញ្ចឹងអាកូនក្មេងទូចទូចអាយុ5 6ឆ្នាំវាបានតម្រុយថាអូយុវជនគេអានទេតាអញ្ចឹងគាត់មានលេសមានយុវជននៅខេត្តស្វាយរៀងគាត់មកចាពះអរគុណខ្ញុំថាពូអើយខ្ញុំចេញមកសង្គមងាកឆ្វេងផឹកងាកស្ដាំផឹក ងាកក្រោយអ៊ូអ៊ូនិយាយដើមគ្នាដល់គាត់អត់មានអីធ្វើដល់ពេលខ្ញុំដឹកសភៅមកគាត់មានឱកាសធ្វើរឿងថ្មីពេលតែគាត់ចេញធ្វើតែឯងគេថាគាត់ចូលវារងសម្ពាធទាំងអស់គ្នាដល់ឥឡូវយើងធ្វើទាំងអស់គ្នាអញ្ចឹងហើយតើអត្តន័យយ៉ាងណាអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងខ្ញុំក៏ចង់ស្ដាប់អឺឱវាទរបស់ព្រះអង្គដោយសារតែខ្ញុំក៏បានតាមដានព្រះអង្គទៅតាម YouTube ច្រើនក្នុងការបានចំណេះពីព្រះអង្គតម្រង់ផ្លូវហើយធម្មទាននេះទាំងអស់គ្នា បានធម្មទានជ្រៅជីវិតមានន័យណាស់អំណោយនេះកាដូនេះសិតតែរបស់បច្ឆោតទេ ជួយក្មួយអត់បានទេ តែគំនិតនេះរបស់ពិតដែលជីវិតត្រូវការណាពេលដែលមានគំនិតលែងត្រូវការរង្វាន់ពេលដែលមានគំនិតលែងត្រូវការអំណោយហើយអាគំនិតហ្នឹងគឺជាអំណោយរបស់ជីវិតហើយគំនិតក្មួយអត់មាននរណាជួយក្មួយបានក្រៅពីក្មួយអានសភៅខំរៀនទេបុគ្គលណាខំរៀនបុគ្គលនឹងបានគំនិតបុគ្គលណាជាទីពឹងដល់បុគ្គលដទៃបុគ្គលនឹងជាទីគោរពបុគ្គលណាចេះជួយបុគ្គលដទៃក្នុងន័យជីវិតដូចគ្នាបុគ្គលនោះគួរឲ្យគោរពនេះគឺជាការគោរពពិតប្រាកដកាលលោកក្មួយបង្វែងថាឡានឡានល្អផ្ទះធំទំនំស្កឹមស្កៃជាការគោរពអាហ្នឹងគឺជារបស់ខ្លាញ់ខ្លាយទេក្មួយការគោរពមនុស្សដូចគ្នាគឺចេះជួយគ្នាឃើញខ្មែរអត់អានត្រូវនិយាយការពិតកុំទុកមាត់យកតែមកសុកអត់អានយើងប្រាប់ថាពួកយើងមិនមែនអត់សភៅអានទេមិនមែនអត់បណ្ណាល័យតែពួកយើងអត់ទម្លាប់បើនិយាយពីការសាងទម្លាប់3ទៅ5ឆ្នាំអានសាងដោះមិនមែនមកយកសភៅប៉ុណ្្នឹងទេអញ្ចឹងបានថាបើពូនៅរស់ពូមកទៀតមកធ្វើរឿង3ឆ្នាំធ្វើខេតហើយទៅធ្វើស្រុកទៀតធ្វើស្រុកហើយនាំគ្នាទៅធ្វើចលនាធ្វើម៉េចឲ្យយុវជនអានបើសិនជាយកគ្រូមិននឹងយកគ្រូប្រហែលអ្នកមកបរៀនក្មួយតែសភៅនឹងជាគ្រូចល័តចង់មើលអីដកមកគ្រូនឹងទៅតាមយើងដល់ការីរុំតាមយើងដល់សមុទ្រអីទៅព្រោះដាក់ចូលសភៅបានណាចឹងពីថ្ងៃនេះទៅទោះមិនបាន200អ្នកនឹងភ្ញាក់ក៏អំណាចនៃសកពិតនេះវាធ្វើឲ្យក្មួយ20 30អ្នកភ្ញាក់ថាអូពូនឹងគាត់និយាយត្រូវបើរវល់អស័កថ្មជីវិតថ្ងៃក្រោយជីវិតនឹងប៉ោងប៉ោងមុនគេគឺប៉ោងមណុលហ្នឹងឯងណាគឺផុងមណុលអញ្ចឹងពូមានប្រពន្ធហ្នឹងទេហើយពូទុកវេទិកាហ្នឹងឲ្យព្រះអង្គបានចែករំលែកហើយពាក្យចុងក្រោយពូសូមផ្ដាំថាសង្គមនេះបើក្មួយជាជនអត់ប្រយោជន៍ផ្គុំគ្នាទៅប្រទេសរបស់ពួកយើងនឹងលំបាកក្មួយត្រូវតែជាក្លឹមរបស់សង្គមក្លឹមនេះអត់មានអីក្រៅពីចំណេះដឹងនឹងទេចំណេះដឹងជួយជីវិតតែបើជីវិតយល់ធម៌ពិតសច្ចធម៌ពិតជួយជីវិតហ្នឹងហើយតែបើបុគ្គលណាយល់ដឹងមានចំណេះដឹងជួយសង្គមបានតែចំណេះដឹងមិនអាចជួយជីវិតក្មួយបានទេគ្រាន់តែចិញ្ចឹមជីវិតនឹងត្រូវការសិក្សាព្រះធម៌ធម៌គឺជាធាតុធ្វើឲ្យយើងស្ងប់ចេះសពគ្រប់ធ្វើឲ្យយើងរីករាយនឹងជីវិតរៀនទទួលយកការប្រែប្រួលពូមានតែប៉ុណ្្នឹងទេសង្ឃឹមថាភាសាក្មួយលើសពូសាពូលុះលើអធិស្ឋានហើយជាជាជាបញ្ចប់នឹងពូអរគុណដល់អាញាធរដែលបានឲ្យរៀបចំបែបនេះបងសហការទាំងអស់បងអាញាធរបិទផ្លូវពូឃើញរូបភាពបែបនេះបើនិយាយពីដង្ហើមដកមួយមួយហើយញញឹមក្នុងដង្ហើមហ្នឹងថាផ្លូវចេញមានហើយគឺយុវជននាំគ្នាអានសភៅនរណាគេផឹកអីយើងកែគេបង្កើតកែគ្នាដែលកែរួចនេះកែបានគឺប្រសើរសម្រាប់ដើរទៅមុខនឹងគ្នាគ្រាអនាគតនៃប្រទេសយើងប្រទេសជាតិត្រូវការក្មួយមិនអាចទៅដល់ភួយលេងទូរស័ព្ទបានទេណាទៅដល់ភួយលេងទូរស័ព្ទគឺជាការបំផ្លាញអនាគតងើបពីក្រេលុកមុខកុំអោបក្តីសម័យដេកជាមួយវាងើបឡើងអានសភៅខំរៀនសិក្សាដើម្បីអ្នកណាតិចទៀតម៉ែឪក្មួយចាស់អស់ហើយតើឲ្យគាត់ពឹងអ្នកណាពឹងក្មួយឯងហ្នឹងដែលគាត់ដេកសង្ឃឹមថាជូនកូនទៅរៀនឲ្យវាទៅរៀនដល់ពេលវាទៅរៀនវាអត់ខំកសាងចំណេះដឹងដល់ពេលម៉ែកាន់តែចាស់កូនកាន់តែធំអ្នកណាជួយអ្នកណាអញ្ចឹងបានជាពូមានភាសានេះដើម្បីឲ្យក្មួយហ្នឹងដឹងខ្លួនថាក្មួយសំខាន់សម្រាប់សង្គមយើងពូមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការស្ដាប់ហើយកណាអរគុណព្រះអង្គ